បាទសូមជម្រាបសួរអស់លោកស្រីអ៊ំពូមីងបងប្អូនបាទថ្ងៃនេះខ្ញុំមានវិធានបទមួយសូមចែកចាយតាក់ទងនឹងដំណឹងល្អអំពីព្រះយេស៊ូវជាព្រះអង្គសង្គ្រោះក្នុងវិធានបទខ្ញុំនឹងខ្ញុំលើកចំណុចថាតើឋានសួគ៌មានពិតឬទេបើមានពិតតើធ្វើដូចម្ដេចដើម្បីទទួលបានវីសាឬទិដ្ឋាការសម្រាប់រស់នៅជាអចិន្ត្រៃយ៍ឬជារៀងរហូតនៅឋានសួគ៌បានបន្ទាប់ពីលាចាកចេញពីផែនដីវីសាត្រង់នេះខ្ញុំចង់និយាយថាយើងមានឈ្មោះនៅឋានសួគ៌មានបញ្ជីជីវិតអញ្ចឹងណាហើយមុននឹងចាប់ផ្ដើមខ្ញុំសូមណែនាំខ្លួនខ្ញុំបាទឈ្មោះវុធាខ្ញុំមានស្រុកកំណើតនៅស្រុកសូត្រនិគមខេត្តសៀមរាបការចែកចាយដំណឹងល្អរបស់ខ្ញុំនេះគឺយោងទៅលើព្រះគម្ពីរបរិសុទ្ធហើយការស្ដាប់ឮពីញាណរបស់ខ្ញុំផ្ទាល់ដោយសារខ្ញុំមានបានឮញាណឮខាងវិញ្ញាណនិយាយគ្នាតាំងពីក្មេងបទពិសោធន៍ឮសេចក្តីនឹងតែសេចក្តីនឹងដូចញាណនឹងពេលដែលគេដឹងថាខ្ញុំស្ដាប់ឮគាត់ដូចជាឈប់និយាយដូចថាអត់ចង់ឲ្យមនុស្សលោកដឹងរឿងរបស់ខាងវិញ្ញាណហើយមួយទៀតរួមទាំងបទពិសោធន៍ពិតដែលខ្ញុំបានជួបអញ្ចឹងដូចបទពិសោធន៍ខ្ញុំហ្នឹងតាំងពីទូចនេះមកខ្ញុំមានបទពិសោធន៍ទាក់ទងនឹងសត្វសត្វពេលនេះទៅមានបំលែងចេញភាសាមនុស្សដូចខ្ញុំស្ដាប់ឮញាណពីសត្វដែលវានិយាយអញ្ចឹងដូចមានតែតាក់ទងតែ3ដែលខ្ញុំមានបទពិសោធន៍មួយសត្វហ្នឹងតែក្នុងនេះខ្ញុំលើកតាក់ទងនឹងបទពិសោធន៍តាក់ទងនឹងមនុស្សដែលបានជួបបងប្អូននឹងជ្រាបបន្ថែមអំពីព្រះពិតព្រះយេស៊ូវដោយសារទ្រង់ជាព្រះពិតដោយសារមនុស្សយើងមានបាបពីដើមពីដូនតាមកបាបហ្នឹងគឺមានថាទាមទារសេចក្តីស្លាប់ទ្រង់បានយាងមកដោយសារទ្រង់មានសេចក្តីស្រឡាញ់មនុស្សលោកទ្រង់បានយាងមកដើម្បីសគត់ជំនួសមនុស្សយើងប៉ុន្តែដោយសារទ្រង់ជាព្រះពិតទ្រង់មានអំណាចរស់ពីសគត់ឡើងវិញនៅថ្ងៃទី3វីសានេះគឺខ្ញុំចង់សម្ដៅទៅលើការដែលយើងទទួលព្រះអង្គម្ចាស់ជាព្រះអង្គសង្គ្រោះដល់ពេលដែលយើងទទួលព្រះអង្គធ្វើជាអង្គសង្គ្រោះយើងគឺទ្រង់នឹងលុះបាបយើងចេញបានថាទ្រង់លុះដូចថាយើងមនុស្សយើងកើតមកគឺជាប់ចំណងបាបតាំងពីដូនតាមកអញ្ចឹងបាបរបស់លោកីជាប់ចំណងបាបអញ្ចឹងទ្រង់លួសយើងចេញពីបាបហ្នឹងគឺបានថាលួសឲ្យយើងមានជីវិតរស់នៅបន្ទាប់ពីយើងលាចាកចេញផែនដីទៀតមានសេចក្តីរស់នៅឋានសួគ៌ជាមួយព្រះអង្គអញ្ចឹងទៅហើយអញ្ចឹងដល់ដូចថាបាបហ្នឹងទាមទារសេចក្តីស្លាប់អញ្ចឹងទ្រង់ព្រះបរិសុទ្ធទ្រង់មកសគត់ជំនួសយើងគឺទ្រង់មានអំណាចលួសបាបយើងបានហ្នឹងបន្ទាប់ទៀតខ្ញុំមានទីបន្ទាល់ដែលមានបទពិសោធន៍ដែលឮចេញពីញាណដែលតាក់ទងនឹងការយាងព្រះអង្គនៅខាងមុខទៀតមេត្តារបស់ខ្ញុំគឺមួយតើលោកអ្នកជឿថាមានព្រលឹងវិញ្ញាណដែរឬទេព្រះអង្គម្ចាស់គង់នៅមុនផែនដីបានបង្កើតជីវិតពេលស្លាប់ទៅមនុស្សកើតមកមានជាប់ចំណងបាបគ្រប់គ្រងដោយមេបាបក្រឹតវិន័យទាំង10ប្រការការផ្សាយដំណឹងល្អតាមរយៈច្បាប់ព្រលឹងវិញ្ញាណទាំង4ប្រការទីបន្ទាល់ផ្សេងដកស្រង់បទគម្ពីរខ្លះរបាយការណ៍គ្រិស្តបរិស័ទប្រចាំឆ្នាំ2020យោងលើរបាយការណ៍ឆ្នាំ2010ការស្វែងរកឃើញស្បៃឬក្រណាត់ទេសដែលរុំព្រះសពព្រះយេស៊ូវដែលសល់នៅបន្ទាប់ពីទ្រង់មានប្រជញ្ញរស់ឡើងវិញចំណុចហ្នឹងគឺអ្នកដែលជឿលើព្រះអង្គរកឃើញស្បៃដែលនៅប្រទេសដែលរស់នៅអ៊ីតាលីហ្នឹងហើយរកឃើញស្បៃដែលរុំព្រះសពព្រះអង្គសម័យដែលទ្រង់សុគតទៅមានគេយកស្បៃហ្នឹងរុំទ្រង់ហើយបានបញ្ចុះក្នុងភ្នោអញ្ចឹងហើយដល់ទ្រង់រស់ឡើងវិញគុណសិស្សទ្រង់នោះដែលលោកពេត្រុសគាត់ទៅឃើញតាមបែបនេះថាឃើញតែសល់តែស្បៃទេគឺទ្រង់បានមានបច្ចុប្បន្នរស់ពីភ្នោចេញពីភ្នោឡើងវិញអញ្ចឹងហើយពេលឮថាពេត្រុសគាត់យកស្បៃញុកចូលស្បង់របស់គាត់អញ្ចឹងហ្នឹងហើយក៏សល់សំណល់សេចក្តីហ្នឹងដល់ឥឡូវនេះគេបានសិក្សាស្រាវជ្រាវគេសន្និដ្ឋានថាជាស្បៃរបស់ព្រះអង្គម្ចាស់តើលោកអ្នកជឿថាមានព្រលឹងវិញ្ញាណដែរឬទេលោកអ្នកប្រកាសជាជឿពិតថាមានរូបកាយដោយសារមានបានពិសោធន៍ដោយប៉ះពាល់ចំណែកឯព្រលឹងវិញ្ញាណវិញតើលោកអ្នកជឿថាមានព្រលឹងវិញ្ញាណដែរឬទេនៅក្នុងគម្ពីរលោកុបាទនេះព្រះយេហូវ៉ាដ៏ជាព្រះទ្រង់យកធូលីដីមកសូនធ្វើជាមនុស្សទ្រង់ផ្លុំខ្យល់ដង្ហើមជីវិតបញ្ចូលទៅក្នុងរន្ធច្រមុះនោះក៏ត្រឡប់ជាព្រលឹងរស់ឡើងនេះខ្ញុំចង់បង្ហាញពីខពីខ្លះដែលតាក់ទងនឹងព្រលឹងនៅគម្ពីរលូកាព្រះយេស៊ូវមានបន្ទូលថាត្បិតបើមនុស្សណាដែលបានលោកីទាំងមូលតែបាត់ព្រលឹងទៅនោះតើមានប្រយោជន៍អ្វីដល់អ្នកនោះឬតើមនុស្សដែលនឹងយកអ្វីទៅដូរឲ្យបានព្រលឹងខ្លួនវិញលូកាចំពុក23ខ46នោះព្រះយេស៊ូវស្រែកឡើងជាខ្លាំងថាអោព្រះបិតាអើយទូលបង្គំសូមប្រគល់វិញ្ញាណដល់ព្រះហស្ថទ្រង់វិញ
កាលមានបន្ទូលពាក្យទាំងនេះហើយនោះទ្រង់ក៏ផុតដង្ហើមទៅការដើរដំបូងឡើយព្រះបាទបង្កើតផ្ទៃមេឃនិងផែនដីបង្កើតមនុស្សសត្វរុក្ខជាតិទាំងគ្រប់យ៉ាងគឺបានកើតឡើងដោយសារព្រះហស្ថទ្រង់ជីវិតពេលស្លាប់ទៅគឺពុំមែនជាទីបញ្ចប់ទេគឺមានព្រលឹងវិញ្ញាណនៅបន្តព្រះទ្រង់នឹងប្រោសមនុស្សទាំងអស់ឲ្យរស់ឡើងវិញហើយត្រូវជំរុញរះលោកីមានន័យថាជាឋានរបស់ឋានមនុស្សឬផែនដីឋានដែលរស់នៅជាបណ្ដោះអាសន្នមនុស្សនឹងលាចេញពីផែនដីនៅពេលស្លាប់នៅពេលដែលយើងស្លាប់ទៅគឺយើងទៅឋានឃុំព្រលឹងមនុស្សនៅពេលស្លាប់ទៅនឹងទៅឋានឃុំព្រលឹងដើម្បីរងចាំពេលជ្រុំជម្រះពីព្រះអង្គម្ចាស់ប៉ុន្តែអ្នកដែលជឿលើព្រះយេស៊ូវមិនជាប់មានទោសទេគឺមានជីវិតអស់កលជានិច្ចវិញឋាននរកបន្ទាប់ពីជុំជម្រះដែលយើងអត់មានវត្តមានព្រះយេស៊ូវទ្រង់លុបបាបចេញពីយើងទេបើថាយើងនៅជាប់ចំណងបាបដែរអញ្ចឹងយើងនឹងមានទោសអាចត្រូវបោះទៅឋាននរកហៅឋានឃុំឋានថាបឹងភ្លើងនឹងសេចក្តីឈឺចាប់មានសេចក្តីឈឺចាប់អត់ស្រាកស្រានមានភ្លើងឆេះសន្ធោសន្ធៅដែលមានវត្តមានអ្នកពុំបានជឿលើព្រះហើយពុំបានលួសបាបចេញដោយសារទ្រង់ដែលនៅជាជាប់ចំណងបាបអ្នកដែលគ្មានឈ្មោះកត់ក្នុងបញ្ជីជីវិតអ្នកនោះត្រូវបោះទៅក្នុងបឹងភ្លើងព្រមទាំងអរិយសាតាំងដែលជាទេវតាក្បត់នឹងត្រូវបោះទម្លាក់ទៅក្នុងជំហុកធំដែលឆេះយ៉ាងសន្ធោសន្ធៅដោយភ្លើងនិងស្ពន្ធរឋាននរកគឺលំបាកជាងផែនដីជាទីកន្លែងរងទុក្ខជាបឹងភ្លើងដែលដាច់ចេញពីព្រះអស់កលចឹងបានបងប្អូនមានជីវិតនៅផែនដីយើងគួរប្រឹងប្រែងដើម្បីទទួលបានសេចក្តីសង្គ្រោះពីព្រះម្ចាស់ហើយកុំគិតថាជីវិតនៅដែលផុតទៅហ្នឹងគឺចប់តែពិតគឺនៅមានសេចក្តីមានជីវិតទៀតបើយើងអត់បានទទួលទេលួសបាបទេគឺយើងនឹងជាប់ចំណងបាបត្រូវទទួលទោសសេចក្តីវេទនាទៀតចឹងឋានសួគ៌ជាឋានដែលមានសេចក្តីសុខសាន្តសេចក្តីសប្បាយរីករាយគ្មានទឹកភ្នែកគ្មានសេចក្តីស្លាប់ឬសេចក្តីសោកសង្វេងឬសេចក្តីយំសោកឬទុក្ខលំបាកណាទៀតឡើយនឹងរស់នៅអស់កលជានិច្ចជាមួយព្រះយេស៊ូវទ្រង់មានអំណាចលើសេចក្តីស្លាប់ដោយទ្រង់បានមានព្រះជន្មរស់ពីសេចក្តីស្លាប់ឡើងវិញព្រះបិតាបានប្រោសព្រះយេស៊ូវគ្រីស្ទឲ្យមានព្រះជន្មរស់ឡើងវិញជាផលដំបូងនៃមនុស្សដែលបានស្លាប់មនុស្សកើតមកជាប់ចំណងបាបគ្រប់គ្រងដោយមេបាបជាអរិយសតាំងបានលបួងអាដាមនិងអេវ៉ាលោកអាដាមនិងអេវ៉ាគឺជាមនុស្សដំបូងដែលព្រះបង្កើតនៅពេលដែលទ្រង់បង្កើតផ្ទៃមេឃនិងផែនដីហើយទ្រង់បានសូនមនុស្សមកហ្នឹងគឺមានលោកអាដាមនិងលោកអេវ៉ានិងនាងអេវ៉ាហើយគាត់ជាមនុស្សដំបូងដែលនាំបាបចូលមកលោកីគឺផែនដីយើងនឹងដែលទាស់ទទឹងនឹងបំពេញបញ្ញត្តិព្រះមេបាបហ្នឹងគឺលបួងដោយបានថាទេវតាដែលទាស់ទទឹងនឹងព្រះពីមុនគឺទេវតាព្រះបង្កើតទេវតាមកហ្នឹងគឺដើម្បីប្រកបជាមួយនឹងព្រះអង្គអីដែរហើយគាត់មានចិត្តលោភលន់ចង់ធ្វើជាព្រះគ្រប់គ្រងលើឋានសួគ៌ហើយក៏មានចម្បាំងលើឋានសួគ៌ហើយគាត់ច្បាំងចាញ់ទេវតាព្រះអង្គម្ចាស់ហើយត្រូវបានទម្លាក់មកផែនដីហើយគាត់លបួងមនុស្សឲ្យទាស់ទទឹងនឹងព្រះអង្គដែរអញ្ចឹងមេបាបមានអំណាចហើយមកដល់នេះទៅពេលគាត់មកដល់ផែនដីគាត់មានអំណាចគ្រប់គ្រងលើមនុស្សគ្រានោះមកលបួងមនុស្សឲ្យទាស់ទទឹងបានឲ្យខុសអត់ស្ដាប់បញ្ញាព្រះដោយហូបផ្លែឈើដឹងខុសត្រូវដែលទ្រង់ហាមព្រោះទ្រង់មានទូលថាបើហូបទៅនឹងមានសេចក្តីស្លាប់អញ្ចឹងក៏បាននាំមនុស្សឲ្យវង្វេងដោយប្រព្រឹត្តអំពើបាបជាច្រើនមានទេវតានៅខគម្ពីរនេះចំបញ្ជាក់ថាទេវតាមានទេវតាកាយព្រឹកគាត់ជាទេវតាគ្រប់គ្រងលើទេវតានៃផែនដីហើយបានលបួងទេវតានៅឋានសួគ៌បះបោរនឹងព្រះដែលជាម្ចាស់នៃឋានសួគ៌ដោយចង់ធ្វើជាព្រះហើយក៏មានចម្បាំងនៅឋានសួគ៌ដោយគាត់ប្រយុទ្ធចាញ់ទេវតាចម្បាំងហើយគ្នាគាត់ត្រូវទម្លាក់ពីឋានសួគ៌មកគាត់ពុំបានកែប្រែទេថែមទាំងនាំមនុស្សឲ្យបះបោរនឹងព្រះដែរឈ្នួលរបស់អំពើបាបជាសេចក្តីស្លាប់នៅពេលដែលស្លាប់ទៅប្រសិនបើពុំបានលុះចេញដោយព្រះពិតព្រះយេស៊ូវទេលោកអ្នកនៅជាប់ចំណងបាបដែលគ្រប់គ្រងដោយមេបាបដដែលមនុស្សមិនអាចនឹងពឹងលើកម្លាំងខ្លួនឯងដើម្បីឈ្នះមេបាបទេ
ព្រលឹងវិញ្ញាណមួយមិនអាចឈ្នះមេបាបដែលមានវិញ្ញាណជាក្រុមបានទេមនុស្សយើងមិនអត់មាន power ឈ្នះទេវតាទេទេវតាខ្លាំងដែរដល់ថ្នាក់គាត់ចង់គ្រប់គ្រងធ្វើឋានសួគ៌ធ្វើជាព្រះហើយយើងជាមនុស្សទប់អត់ជាប់ទេអញ្ចឹងតែពឹងកម្លាំងព្រះបានជួយសេចក្តីនឹងបានតើធ្វើដូចម្ដេចទើបយកឈ្នះមេបាបបានត្រូវពឹងលើព្រះពិតព្រះអង្គម្ចាស់យេស៊ូវទ្រង់មានអំណាចលើអរិយទ្រង់ធំជាងអរិយខ្លួនពឹងលើខ្លួនឯងដើម្បីរំដោះពីមេបាបគឺមិនអាចទៅរួចទេមនុស្សមានបាបហើយត្រូវផុងក្នុងសេចក្តីស្លាប់អស់កលដែលជាសេចក្តីវិនាសដូចនេះព្រះអង្គបានយាងមកដើម្បីនាំចេញពីមេបាបដោយសារបានសុគតជំនួសអ្នកមានបាបដែលមានជំនឿលើព្រះអង្គគាត់មិនត្រូវវិនិច្ឆ័យឡើយក្រឹតវិន័យទាំង10ប្រការក្រឹតវិន័យទាំង10ប្រការនេះខ្ញុំចង់លើកចំណុចដែលព្រះអង្គទ្រង់សម្រាប់ឲ្យមនុស្សរស់នៅលើផែនដីនឹងកាន់ខ្ជាប់វិន័យនឹងដើម្បីឲ្យមានជីវិតដោយថាអំដោយមានទោសអញ្ចឹងដើម្បីឲ្យមានកំហុសរាប់ថាមានទោសអញ្ចឹងហើយដើម្បីក្រឹតវិន័យនេះនេះរឿងនេះទៀតច្រើនផ្សេងទៀតដែលតកតងនឹងក្រឹតវិន័យប៉ុន្តែខ្ញុំក៏លើកចំណុចឲ្យបងប្អូនបានជ្រាបកុំឲ្យមានព្រះអាណាទៀតនៅចំពោះទ្រង់ឲ្យសោះកុំឲ្យឆ្លាក់ធ្វើរូបណាសម្រាប់ឯងឲ្យសោះក៏កុំឲ្យធ្វើរូបណាឲ្យដូចអ្វីនៅឋានសួគ៌ខាងលើឬនៅផែនដីខាងក្រោមឬនៅក្នុងទឹកដែលទាបជាងដីផងក៏កុំឲ្យក្រាបសំពះនៅចំពោះរបស់ទាំងនោះឬគោរពប្រតិបត្តិតាមនោះឡើយត្បិតទ្រង់ដែលជាព្រះយេហូវ៉ាជាព្រះនេះឯងទ្រង់មានសេចក្តីប្រច័ណ្ឌក៏ទម្លាក់ការទុច្ចរិតរបស់ឪពុកទៅលើកូនចៅរហូតដល់3ហើយ4ដំណផងចំពោះអស់អ្នកណាដែលស្អប់ទ្រង់តែទ្រង់ផ្ដល់សេចក្តីសុចសប្បុរសដល់ទាំងពាន់ដំណនៃពួកអ្នកដែលស្រឡាញ់ហើយកាន់តាមបញ្ញត្តិរបស់ទ្រង់ទាំងប៉ុន្មានវិញកុំឲ្យចេញព្រះនាមរបស់ព្រះយេហូវ៉ាជាព្រះនេះឯងជាអាសាឥតកាលឡើយត្បិតព្រះយេហូវ៉ាទ្រង់នឹងមិនរាប់ជាឥតទោសដល់អ្នកណាដែលចេញព្រះនាមទ្រង់ជាអាសាឥតកាលនោះទេចូលឲ្យនឹកចាំពីថ្ងៃជប់សម្រាកដើម្បីញែកថ្ងៃនោះចេញជាបរិសុទ្ធក្នុងរវាង6ថ្ងៃនោះត្រូវឲ្យឯងធ្វើអស់ទាំងការរបស់ឯងចុះតែឯថ្ងៃទី7នោះគឺជាថ្ងៃជប់សម្រាកសម្រាប់ថ្វាយព្រះយេហូវ៉ាជាព្រះនៃឯងវិញនៅថ្ងៃនោះមិនត្រូវឲ្យធ្វើអ្វីឲ្យសោះទោះខ្លួនឯងឬកូនប្រុសកូនស្រីឯងក្តីទោះបើប្រុសបើស្រីក្តីទោះសត្វរបស់ឯងឬអ្នកដតីដែលនៅផ្ទះឯងក្តីត្បិតក្នុង6ថ្ងៃព្រះយេហូវ៉ាទ្រង់បានធ្វើផ្ទៃមេឃនិងតែដីហើយនឹងសមុទ្រព្រមទាំងរបស់សពសារពើពីនៅឋានទាំងនោះដែររួចដល់ថ្ងៃទី7ទ្រង់ជប់សម្រាកហេតុនេះបានជាព្រះយេហូវ៉ាទ្រង់បានប្រទានដល់ថ្ងៃជប់សម្រាកហើយក៏ញែកចេញជាបរិសុទ្ធចូលឲ្យគោរពប្រតិបត្តិដល់ឪពុកម្ដាយដើម្បីឲ្យបានអាយុវែងនៅក្នុងស្រុកដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់ប្រទានឲ្យកុំឲ្យសម្លាប់មនុស្សឲ្យសោះកុំឲ្យផិតគ្នាឲ្យសោះកុំឲ្យលួចប្លន់ឲ្យសោះកុំឲ្យធ្វើជាទីបន្ទាល់ខ្លែងទាស់នឹងអ្នកជិតខាងខ្លួនឲ្យសោះកុំឲ្យលោភលន់ចង់បានផ្ទះអ្នកជិតខាងខ្លួនឲ្យសោះក៏កុំឲ្យលោភចង់បានប្រពន្ធគេឬបើប្រុសបើស្រីគេក្តីឬគោលាឬរបស់អ្វីផងអ្នកជិតខាងខ្លួនឲ្យសោះហើយនឹងច្បាប់ទាំង10ប្រការពេលនៅគ្រាព្រះយេស៊ូវយាងចុះមកហ្នឹងគឺទ្រង់បានបង្រួមច្បាប់នឹងជានៅសល់ច្បាប់ពិសេស2វិញគឺត្រូវឲ្យស្រឡាញ់ព្រះអម្ចាស់ជាព្រះនៃឯងឲ្យអស់អំពីចិត្តអស់អំពីព្រលឹងហើយអស់អំពីគំនិតឯងត្រូវឲ្យស្រឡាញ់អ្នកជិតខាងខ្លួនឯងតទៅខ្ញុំសូមអនុញ្ញាតផ្សាយតទៅនឹងច្បាប់ព្រលឹងវិញ្ញាណទាំង4ប្រការព្រះអង្គមានផែនការសង្គ្រោះលោកអ្នកចេញពីមេបាបតើអ្នកស្គាល់ច្បាប់ព្រលឹងវិញ្ញាណទាំង4ប្រការឬទេអ្នកដឹងថាមានច្បាប់រូបនិយមដែលត្រួតត្រាសកលលោកដូចនេះក៏ត្រូវមានច្បាប់ព្រលឹងវិញ្ញាណដែរដែលត្រួតត្រាការតាក់ទងរបស់អ្នកនឹងព្រះដែលទី1ព្រះស្រឡាញ់អ្នកហើយព្រះអង្គមានផែនការដ៏អស្ចារ្យសម្រាប់ជីវិតអ្នកសេចក្តីស្រឡាញ់នៃព្រះត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះជីវិតត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបត្រានោះមិនត្រូវវិនិច្ឆ័យឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញផែនការរបស់ព្រះ
ព្រះយេស៊ូវមានបន្ទូលថាខ្ញុំបានមកដើម្បីឲ្យអ្នករាល់គ្នាមានជីវិតហើយឲ្យជីវិតនោះពេញបរិបូរណ៍ផងពេញបរិបូរណ៍គឺពេញលេញនិងមានន័យហើយអ្វីបានជាមនុស្សភាគច្រើនមិនបានពិសោធន៍នៅជីវិតដែលពេញបរិបូរណ៍នេះពីព្រោះមនុស្សមានបាបហើយបែកចេញពីព្រះដូចនេះគេមិនអាចស្គាល់និងពិសោធន៍នៅសេចក្តីស្រឡាញ់និងផែនការរបស់ព្រះសម្រាប់ជីវិតគេបានឡើយមនុស្សមានបាបពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះបានបង្កើតមនុស្សមកសម្រាប់ប្រកបតាក់ទងនឹងព្រះអង្គប៉ុន្តែដោយការរឹងជជែកតាមអំណរអាត្មានិយមគេបានប្រព្រឹត្តតាមតែចិត្តរបស់គេហើយចំណងនៃទំនាក់ទំនងនឹងព្រះក៏ត្រូវកាត់ផ្តាច់បំណងអាត្មានិយមនោះដែលសម្ដែងឲ្យឃើញច្បាស់ដោយសារការប្រព្រឹត្តការបះបោរសកម្មឬប្រងើយកន្តើយជាភ័ស្តុតាងនឹងអំពីហៅថាបាបមនុស្សបានបែកចេញពីព្រះត្បិតឈ្នួលរបស់អំពើបាបនោះជាសេចក្តីស្លាប់ព្រលឹងវិញ្ញាណដាច់ចេញពីព្រះញាតិដូចក្នុងរូបនេះគេចង់សម្ដៅថាមនុស្សហើយនឹងឋានសួគ៌គឺដាច់ចេញមនុស្សព្យាយាមធ្វើសេចក្តីល្អច្រើនធ្វើអីចឹងប៉ុន្តែឡើងទៅអត់ដល់ឋានសួគ៌ទេបាទព្រះទ្រង់បរិសុទ្ធឯមនុស្សវិញមានពេញដោយអំពើបាបមានជ្រោះដ៏ឆានជ្រៅមួយដែលកាត់ផ្តាច់រវាងមនុស្សនិងព្រះអង្គមនុស្សខំប្រឹងជានិច្ចដើម្បីឈោងរកព្រះនិងជីវិតដ៏ពេញបរិបូរណ៍ដោយពឹងលើកម្លាំងផ្ទាល់ខ្លួនដូចជាខំរស់នៅឲ្យបានល្អខំស្វាធ្យាយសិលធម៌រៀនទស្សនវិជ្ជាឬកាន់សាសនាឯច្បាប់ប្រការ3ផ្ដល់ឲ្យយើងនៅចម្លើយតែមួយប៉ុណ្ណោះចំពោះបញ្ហានេះព្រះយេស៊ូវគ្រីស្ទជាចម្លើយតែមួយគត់របស់ព្រះចំពោះបាបកម្មនៃមនុស្សលោកដោយសារទ្រង់នោះអ្នកអាចស្គាល់និងពិសោធន៍នូវសេចក្តីស្រឡាញ់និងផែនការរបស់ព្រះសម្រាប់ជីវិតអ្នកព្រះអង្គសុគតជំនួសយើងតែឯព្រះទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ទ្រង់ដល់យើងរាល់គ្នាឲ្យឃើញច្បាស់ដោយព្រះគ្រីស្ទបានសុគតជំនួសយើងរាល់គ្នានោះគឺក្នុងកាលដែលយើងមានបាបដល់ហើយផងព្រះអង្គរស់ពីសុគតឡើងវិញព្រះគ្រីស្ទបានសុគតដោយព្រោះបាបយើងរាល់គ្នាទ្រង់ត្រូវគេបញ្ចុះក្នុងភ្នូររួចនៅថ្ងៃទី3នោះទ្រង់មានព្រះជន្មរស់ឡើងវិញក៏តាមបទគម្ពីរទ្រង់បានលេចមកឲ្យគេផាសឃើញរួចពួក12នាក់ដែរក្រោយទៀតទ្រង់លេចមកឲ្យពួកបងប្អូនជាង500នាក់ឃើញតែម្ដងព្រះអង្គជាផ្លូវតែមួយគត់ព្រះយេស៊ូវមានបន្ទូលថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះវរបិតាបានឡើយបានថាទ្រង់មកដាក់ជាស្ពានជាផ្លូវដើម្បីឲ្យយើងធ្វើដំណើរអាចធ្វើដំណើរទៅឋានសួគ៌ឋានព្រះវរបិតាគឺឋានសួគ៌ដូចក្នុងរូបនេះបងប្អូនឃើញដែលទ្រង់យាងចុះមកហើយទ្រង់ដាក់ស្ពានឲ្យយើងអាចឆ្លងទៅដល់ឋានសួគ៌បានការឆ្លងតើបងប្អូនបានយាងព្រះអង្គជួបគង់ក្នុងជីវិតមានឈ្មោះនៅឋានសួគ៌ដោយថាមានវីសាយើងមានវីសាយើងអាចទៅនៅនគរឋានសួគ៌បានដោយសារទ្រង់ជាម្ចាស់ឋានសួគ៌អញ្ចឹងត្រូវមានការអនុញ្ញាតអញ្ចឹងពីទ្រង់អញ្ចឹងព្រះទ្រង់ដាក់ស្ពានមួយឆ្លងជ្រោះដ៏សែនជ្រៅដែលកាត់ផ្តាច់យើងចេញពីព្រះអង្គគឺដោយចាត់ព្រះរាជបុត្រាទ្រង់ព្រះនាមព្រះយេស៊ូវគ្រីស្ទឲ្យយាងមកដើម្បីសគត់លើឈើឆ្កាងជំនួសបាបយើងរាល់គ្នាបើបងប្អូនគ្រាន់តែដឹងច្បាប់3ប្រការហ្នឹងមិនត្រឹមគ្រប់គ្រាន់ទេនៅប្រការ4មួយទៀតយើងម្នាក់ត្រូវតែទទួលព្រះយេស៊ូវគ្រីស្ទដោយផ្ទាល់ខ្លួនទុកជាព្រះអង្គសង្គ្រោះនិងជាព្រះអង្គម្ចាស់របស់យើងទើបយើងអាចស្គាល់ហើយពិសោធន៍នៅសេចក្តីស្រឡាញ់និងផែនការរបស់ព្រះសម្រាប់ជីវិតនេះជីវិតយើងត្រូវតែទទួលព្រះយេស៊ូវគ្រីស្ទប៉ុន្តែអស់អ្នកដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យត្រឡប់ជាកូនព្រះយើងទទួលព្រះយេស៊ូវគ្រីស្ទដោយសារជំនឿត្បិតគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះដោយសារសេចក្តីជំនឿហើយសេចក្តីនោះក៏មិនមែនកើតពីអ្នករាល់គ្នាដែរគឺជាអំណោយទានរបស់ព្រះវិញក៏មិនមែនដោយការប្រព្រឹត្តដែរក្រែងអ្នកណាអួតខ្លួនទីជិតខ្ញុំនឹងបញ្ជាក់ពីសេចក្តីជំនឿនឹងឲ្យបងប្អូនកាន់តែច្បាស់បន្ថែមទៀតបាទនៅពេលដែលយើងទទួលព្រះគ្រីស្ទយើងពិសោធន៍នៅកំណត់ថ្មីពេលដែលយើងបានទទួលព្រះអង្គហើយយើងមានជីវិតថ្មីក្នុងព្រះអង្គចាស់ដឹកនាំដោយទ្រង់ទៅគឺមានជីវិតដំណើរអត់ប្រកម្មប្រកុសគឺដោយសារទ្រង់ជ្រាបពីអនាគតរបស់យើងអញ្ចឹងទៅទ្រង់ជួយរៀបកាយខៃឬវិជាឲ្យយើងទៀតខ្ញុំបង្ហាញពី
សេចក្តីនឹងបន្ថែមទៀតយើងទទួលព្រះគ្រីស្ទដោយផ្ទាល់ខ្លួនព្រះយេស៊ូវមានបន្ទូលថាមើលខ្ញុំឈរនៅមាត់ទ្វារទាំងគោះបើអ្នកណាឮសំឡេងខ្ញុំហើយបើកទ្វារឲ្យនោះខ្ញុំនឹងចូលទៅឯអ្នកនោះចឹងបានកន្លែងហ្នឹងខ្ញុំមានរូបគំនូររូបជាគំនូរដើម្បីឲ្យបងប្អូនងាយយល់នៅក្នុងត្រង់នៅទាំងគោះហ្នឹងគោះនៅក្បែរចិត្តយើងនឹងចង់ឲ្យយើងដឹងពីសេចក្តីសង្គ្រោះរបស់ទ្រង់នេះខ្ញុំបញ្ជាក់បន្ថែមទៀតការទទួលព្រះគ្រីស្ទរួមបញ្ចូលទាំងការទទួលព្រះគ្រីស្ទគឺជាការបែកចេញពីអាត្មាអញមកឯព្រះការផ្លាស់ប្រែហើយទុកចិត្តលើព្រះគ្រីស្ទឲ្យព្រះអង្គយាងចូលក្នុងជីវិតយើងដើម្បីអត់ទោសបាបហើយឆ្នៃជីវិតយើងទៅតាមព្រះហឫទ័យព្រះអង្គបើគ្រាន់តែយល់ព្រមដោយប្រាជ្ញាថាព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រានៃព្រះហើយថាទ្រង់បានសុគតនៅលើឈើឆ្កាងជំនួសអំពើបាបរបស់យើងរាល់គ្នានោះមិនគ្រប់គ្រាន់ទេហើយដែលយើងមានការពិសោធន៍ខាងអារម្មណ៍នោះក៏នៅតែមិនគ្រប់គ្រាន់ដែរទៅទងអារម្មណ៍មានអារម្មណ៍ទេគឺប្រើអារម្មណ៍ដើម្បីថាទទួលព្រះអង្គហើយអញ្ចឹងគឺអត់បានទេទ្រង់ឲ្យមានជំនឿលើព្រះអង្គយើងទទួលព្រះយេស៊ូវគ្រីស្ទដោយសារជំនឿដែលជាសកម្មភាពនៃបំណងចិត្តដូចរង្វង់បង្ហាញពីជីវិតពីរប្រភេទទីមួយគឺជីវិតដែលអញនិយមត្រួតត្រាបានន័យថាហើយយើងក្នុងនេះគឺយើងទុកព្រះនៅក្រៅជីវិតបានយើងអត់បានយាងព្រះអង្គចូលគង់ក្នុងជីវិតយើងទេការដឹកនាំដោយខ្លួនឯងគឺមានជីវិតរកម្មនគរម្ដងឬបញ្ហាជួបបញ្ហាតូចជាងការធំតូចធំគេហៅដំណើរជីវិតអត់រលូនហើយនៅក្នុងអាត្មាអញនេះក្នុងអញត្រួតត្រានេះតាមពិតក្នុងនោះគឺមានតាមញាណខ្ញុំគឺមានដូចថាមានទេវតាថែសារដោយសារតែទេវតាត្រូវបានគ្រប់គ្រងដោយទេវតាក្បត់ព្រះហ្នឹងគឺគាត់គ្រប់គ្រងទេវតារបស់លោកីត្រូវលោកីត្រូវស្ថិតក្នុងការគ្រប់គ្រងរបស់គាត់អញ្ចឹងហើយគាត់ចូលមកថែសារមនុស្សក៏គាត់មានអំណាចដើម្បីចូលក្នុងកន្លែងគួយកៅអីដើម្បីត្រួតត្រាក្នុងអាត្មាអញយ៉ាងដែរអញមានយើងហើយមានអ្នកគ្រប់គ្រងហ្នឹងដែលគ្រប់គ្រងអត់មានវត្តមានព្រះអង្គទេគឺជីវិតគឺកម្មគោមួយជាព្រះហើយមួយទៀតជាទេវតាឬក៏ខ្លួនយើងនឹងហើយជីវិតមួយទៀតត្រួតត្រាដោយព្រះគ្រីស្ទពេលដែលយើងយាងព្រះអង្គចូលមកគឺព្រះអង្គគង់ក្នុងចិត្តយើងនៅហ្នឹងគឺគ្រប់គ្រងដោយព្រះអង្គគឺជីវិតយើងគឺអត់មានកម្មគោម្ដងទៅមកធំទេគឺមានហៅ smooth ហៅស្របតាមព្រះហឫទ័យរបស់ព្រះអង្គនេះរូបភាពខាងវិញ្ញាណតាមដែលខ្ញុំយល់ខាងញាណរបស់ខ្ញុំហ្នឹងខ្ញុំគូជា3នេះទៀតដើម្បីឲ្យបងប្អូនយល់ជ្រាបដូចថាមនុស្សយើងនៅក្នុងនឹកញាណយើងឮចេញពីក្នុងចេញពីតិចដូចមានបន្ទប់មួយនៅក្នុងចិត្តតិចហ្នឹងហើយមានសម្លេងរបស់ញាណហ្នឹងគឺគាត់និយាយអញ្ចឹងដែលរូបទី1នេះគឺមនុស្សគឺកើតមកគឺជាប់ចំណងបាបរូបជាប់ចំណងនេះខ្ញុំជាឧទាហរណ៍ថាជាចំណងបាបទេបាទថាយើងជាប់ចំណងបាបហើយគ្រប់គ្រងដោយក្នុងនោះមានមេបាបជាអ្នកគ្រប់គ្រងត្រួតត្រាចឹងទៅរូបគំនូរនេះខ្ញុំគូររូបនេះរូបមានស្នែងនេះជារូបដែលថាអរិយចុះក្នុងអំពីថាជាអរិយឬទេវតាក្បត់ព្រះអញ្ចឹងក្នុងទី1គឺព្រះទ្រង់នៅក្រៅចិត្តយើងនឹងគឺទ្រង់គង់នៅមាត់ទ្វារទាំងគោះដូចក្នុងគម្ពីរដែលខ្ញុំអានមុនហ្នឹងបើបងប្អូនឮសំឡេងទ្រង់ឲ្យបើកទ្វារឲ្យនោះទ្រង់នឹងចូលទៅនោះបើយើងពេលយើងដឹងថាដំណឹងល្អព្រះអង្គជាព្រះអង្គសង្គ្រោះហើយយើងមានចិត្តចង់បើកប៉ុន្តែនៅពេលដែលយើងមានចិត្តហ្នឹងគឺអ្នកទេវតានៅក្នុងយើងនេះគាត់ដឹងយើងគិតពីអីគឺយើងគិតពីអីនៅចំណុចដូចក្នុងបន្ទប់មួយជាមួយគ្នាគាត់ដឹងថាយើងគិតពីអីគិតឮសំឡេងយើងគិតអីហើយអញ្ចឹងយើងចង់ចង្អល់ឲ្យគាត់ជាកាលគាត់ឡើងទៅនៅគ្រប់គ្រងលើបល្ល័ង្កចិត្តវិញដូចពជាយើងបានអាចពជាចិត្តយើងបានពជារូបកាយយើងបានដូចថាកុំទេបើសិនយើងមានជំនឿខ្លាំងឬជំនឿតូចមួយក៏យើងអាចបើកទ្វារចិត្តបានដែរដូចថាយើងអាចចិត្តយើងចង់បើកឲ្យព្រះអង្គយាងចុះមកហើយព្រះអង្គយាងចូលមកព្រះអង្គយាងចូលមកគឺបាបយើងទៅបានអត់ទោសបាបដូចចំណងបាបនេះគឺកាត់ផ្ដាច់ទ្រង់លុះបាបអស់ហើយមេបាបទៅចេញពីក្រៅជីវិតយើងទ្រង់ជាពន្លឺអញ្ចឹងយើងមានសេរីភាពទ្រង់បានលុបបាបហើយយើងបានរួចពីចំណងបាបមានសេរីភាពមានឈ្មោះក្នុងបញ្ជីជីវិតខ្ញុំសូមលើកបទពិសោធន៍ពីទូចតកតងនឹងដែលថាមានទេវតាដែលនៅជាមួយតែគាត់អាច
ចូលនៅក្នុងខ្លួនយើងមានបន្ទប់មួយដូចនៅចិត្តវិជាឬក៏នឹងហៅញៀនជាការគាត់លក្ខណៈវិញ្ញាណជាការគាត់ចេះព្រមអញ្ចឹងចូលនៅក្នុងបន្ទប់ហ្នឹងហើយគាត់ពេលយើងគាត់អាចវិជាចិត្តយើងបានដូចជាខ្ញុំពីទូចហ្នឹងខ្ញុំទៅលេងផ្ទះមិត្តភ័ក្តិនៅនេះហ្នឹងនៅចិត្តពេទ្យចិនផ្ទះគាត់ហើយខ្ញុំឡើងទៅលេងផ្ទះគាត់ដូចសុបាយមួយមិត្តភ័ក្តិធម្មតាតែគាត់ហៅខ្ញុំទៅលេងអញ្ចឹងហើយតបដល់ទៅលើក្រោយទៅយកសភៅឲ្យអញ្ចឹងយកសភៅឲ្យហើយស្រាប់តែគាត់ចុះមកកម្ពុជាគាត់ថាឈប់មកលេខទៅអញចូលចិត្តហើយឈប់មកអញ្ចឹងដូចមានអីមួយចូលគាត់បជាគាត់បានហើយនិយាយជំនួសគាត់បានអញ្ចឹងហើយខ្ញុំដល់មករៀនវិញឃើញខ្ញុំអត់សូវនិយាយលេងមួយគាត់ឆ្ងល់ថាណែអត់សូវសិក្សាដូចគាត់ដូចមុនឡើយខ្ញុំប្រាប់រឿងដែលបានកាត់ឡើងថ្ងៃនោះគាត់ថាគាត់អត់ដឹងខ្លួនហើយគាត់ចាប់ដើមរៀងភ័យនឹងមានពេលខ្លះគាត់បជាចិត្តយើងបានជារូបកាយយើងបានយើងអត់ដឹងខ្លួនហើយមួយទៀតដូចនៅចិត្តផ្ទះខ្ញុំហ្នឹងមានមិត្តភ័ក្តិចិត្តផ្ទះខ្ញុំមួយហ្នឹងគាត់នេះដែរគាត់ស្រាប់បទពិសោធន៍ដែរថាគាត់ទៅលេងហ្គេមអញ្ចឹងលេងហ្គេមគាត់រឿងចុចខ្លាំងអញ្ចឹងម្ចាស់ហ្គេមថាកុំឲ្យស្រែកគាត់ដែរកុំឲ្យចុចខ្លាំងពេកខូចឃីអញ្ចឹងស្រាប់គាត់មានខឹងគាត់ថាចិត្តគាត់មួយគាត់ថាដូចអត់ចង់នេះទេចិត្តមួយគាត់ដូចទាញសាក់ទាញគាត់ទៅចង់វាយអីម្ចាស់នោះអញ្ចឹងម្ចាស់ហ្គេមអញ្ចឹងហើយគាត់ដល់ពេលថ្ងៃក្រោយខ្ញុំជួបគាត់សួរថាមិនអញ្ចឹងថាគាត់ថាគាត់ដូចមានអីបជាគាត់ដែលអត់ចង់ធ្វើការនឹងសោះថាដូចបជាគាត់ទៅអញ្ចឹងទៅកំប្រោលអញ្ចឹងហ្នឹងខ្ញុំចង់ប្រាប់ពីសេចក្តីហ្នឹងព្រះគម្ពីរយោងលោកកបាត់ព្រះមានបន្ទូលថាបើឯងធ្វើល្អតើមិនមានទឹកមុខរីករាយវិញទេឬអីបើឯងធ្វើមិនល្អនោះមានអង្វាយលួចបាបដេកនៅមាត់ទ្វារឯស្រាប់ចិត្តវានឹងបណ្ដាលតាមឯងហើយឯងមានអំណាចលើវាដែរមើលទ្រង់ឈរនៅមាត់ទ្វារទាំងគោះបើអ្នកណាឮសំឡេងទ្រង់ហើយបើកទ្វារឲ្យនោះទ្រង់នឹងចូលទៅឯអ្នកនោះទ្រង់នឹងបរិភោគជាមួយអ្នកនោះហើយអ្នកនោះជាមួយនឹងទ្រង់ដែរអញ្ចឹងចំណុចគម្ពីរហ្នឹងខ្ញុំចង់និយាយថានៅក្នុងចិត្តមនុស្សហ្នឹងក្នុងដូចមានថតបលាំងចិត្តណាអញ្ចឹងខ្ញុំបើសិនជាយើងបំលែងពាក្យនឹងពីមុនផែនដីដែលយើងត្រូវមនុស្សយើងជាប់មានបាបហ្នឹងបើសិនជាថាព្រះអង្គម្ចាស់គង់ក្នុងបលាំងចិត្តយើងបានតាមបែបដែលថាទ្រង់មានបន្ទូលអញ្ចឹងចុះពីមុនក៏បើសិនអត់មានវត្តមានទ្រង់អញ្ចឹងក៏វិញ្ញាណដែលចូលក្នុងយើងគឺជាវិញ្ញាណចូលបែបសន្តានអញ្ចឹងដែរបានន័យថាគាត់នៅអាស្រ័យជាមួយយើងហើយបរិភោគជាមួយយើងដែរដូចគ្នាដែរអញ្ចឹងតែដល់ពេលដែលយើងព្រះអង្គទ្រង់នឹងជំនួសដោយព្រះវិញ្ញាណបរិសុទ្ធដែលជួយយើងគ្រប់គ្រងយើងការពារយើងវិញដោយវិញ្ញាណរបស់ព្រះវិញណាតទៅនេះនឹងប្រាប់ពីរបៀបដែលអ្នកអាចទទួលព្រះគ្រីស្ទអ្នកទទួលព្រះគ្រីស្ទឥឡូវនេះបានដោយអធិដ្ឋានការអធិដ្ឋានគឺជាការសន្ទនានឹងព្រះទ្រង់ស្គាល់ចិត្តអ្នកហើយទ្រង់មិនរាប់ជាសំខាន់លើពាក្យសម្ដីអ្នកទេព្រោះទ្រង់សពព្រះអតីលើចិត្តអ្នកវិញតទៅនេះជាលំនាំនៃសេចក្តីអធិដ្ឋានដោយជំនឿព្រះអម្ចាស់យេស៊ូវអើយខ្ញុំត្រូវការព្រះអង្គអរគុណព្រះអង្គដែលបានសុគតនៅលើឈើឆ្កាងជំនួសអំពើបាបខ្ញុំសូមបើកទ្វារជីវិតខ្ញុំទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនិងជាព្រះអង្គម្ចាស់របស់ខ្ញុំអរគុណព្រះអង្គដែលបានអត់ទោសបាបឲ្យខ្ញុំហើយប្រទានជីវិតអស់កលជានិច្ចដល់ខ្ញុំសូមទ្រង់យាងមកសោយរាជ្យលើបល្ល័ង្កជីវិតខ្ញុំសូមកែច្នៃខ្ញុំឲ្យទៅជាមនុស្សដែលព្រះអង្គសពព្រះអតីអាមែនកន្លែងហ្នឹងខ្ញុំសូមចែកចាយបទពិសោធន៍ដែលខ្ញុំអធិដ្ឋានយាងព្រះអង្គហ្នឹងខ្ញុំធ្លាប់អធិដ្ឋានហ្នឹងយាងនៅផ្ទះតែម្នាក់ឯងដូចអត់មានប្រសិទ្ធភាពតែក្រោយមកខ្ញុំទៅព្រះវិហារហើយមានមិត្តភ័ក្តិសួរថាបានអធិដ្ឋានយាងនៅខ្ញុំថាអធិដ្ឋានយាងម្នាក់ឯងនៅផ្ទះហើយ
ចឹងគាត់ថាដូចមិនមានសិទ្ធិភាពទេចឹងតែគាត់ឲ្យអធិដ្ឋានជាមួយគាត់ហើយខ្ញុំអធិដ្ឋានគាត់ for ខ្ញុំដូចចិត្តខ្ញុំអត់ចង់អធិដ្ឋានទេដូចមិនថាដូចវិញ្ញាណទេវតាដែលគាត់គុំគ្រងខ្ញុំពីមុនហ្នឹងគឺគាត់ទាញចិត្តខ្ញុំអត់ចង់ឲ្យអធិដ្ឋានជាងព្រះអង្គទេតែដោយសេចក្តីជំនឿដែលខ្ញុំស្លឹកបួងសួងឲ្យទ្រង់បង្ហាញខ្ញុំចំណុចទូចមួយហ្នឹងគឺដូចបានថាខ្ញុំមានជំនឿទូចអញ្ចឹងដូចបងប្អូនដែលថាមានជំនឿទូចហ្នឹងគឺអាចរើភ្នំបានណាបើថារើភ្នំដូចជាគាត់ហ្នឹងជាភ្នំធំមួយដែរបើថាយើងឬគាត់ដើម្បីបើកទ្វារចិត្តទទួលព្រះអង្គម្ចាស់ដែលថាតែយើងមានសេចក្តីជំនឿក្នុងគម្ពីរថាដូចក្របល្ងតូចមួយក៏អាចរើភ្នំឲ្យទៅនៅសមុទ្របានដែរអញ្ចឹងក៏ខ្ញុំយើងអតានជាងព្រះជាមួយមិត្តភក្តិនោះដូចមានគាត់ទប់ចិត្តមិនអត់ចង់ឲ្យខ្ញុំនិយាយពីអធិដ្ឋានយាងព្រះអង្គតាមខ្លឹមសារនេះទេមាត់ហែអត់ចង់រួចហើយដល់អធិដ្ឋាននឹងដូចមានសម្លេងនៅក្នុងញៀននឹងគឺក្រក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 ដូចគាត់ដូចមានរុញបែបរុញចេញអញ្ចឹងដល់ពេលខ្ញុំអធិដ្ឋានចប់ត្រឹមអាមែនហើយគឺភីខ្យល់នៅដើមខ្ញុំអធិដ្ឋានចិត្តនៅក្រោយខ្ញុំគឺដើមចពូខ្យល់បក់វូអញ្ចឹងហើយគិតថាគាត់បានចេញពីខ្ញុំហើយខ្ញុំបានទទួលព្រះវិញ្ញាណហើយនៅពេលអធិដ្ឋានហើយចប់នឹងបើកភ្នែកឡើងគឺមានចិត្តស្រឡះធូរស្បើយអត់មានចិត្តសៅមងដូចអស់បាបបងប្អូនអធិដ្ឋានបែបហ្នឹងគឺបានទទួលស្អីហ្នឹងបានថាបងប្អូនបានទទួលបាបទទួលលុបបាបចេញហើយចឹងបងប្អូនស្អាតហើយនេះខ្ញុំលើកទឹកចិត្តកម្លាំងលើកទឹកចិត្តដើម្បីអាចបើកទ្វារចិត្តទទួលព្រះអង្គសង្គ្រោះបានស្ដាប់ការចែកចាយដំណឹងល្អពីព្រះសិក្សាព្រះគម្ពីរនិងពិចារណាដើម្បីជាកម្លាំងនៃជំនឿមានជំនឿថាពិតជាទ្រង់ហើយជាព្រះពិតដែលអាចសង្គ្រោះបានសូមកម្លាំងពីទ្រង់ក្នុងការបើកទ្វារចិត្តជាសេចក្តីប្រសើរល្អការទូលសូមក្នុងចិត្តដើម្បីទទួលបានជាបទពិសោធន៍ថាមានវត្តមានទ្រង់ជាព្រះពិតដើម្បីជាកម្លាំងក្នុងការយាងទ្រង់ចូលគង់ក្នុងចិត្តនិងជីវិតជាព្រះអង្គសង្គ្រោះមានជំនឿដោយក្របពូជមួយយ៉ាងល្អិតនោះអ្នករាល់គ្នាអាចនឹងនិយាយទៅភ្នំនោះថាចូលរើចេញពីទីនេះទៅទីនោះចុះនោះនឹងបានដូច្នោះហើយក៏គ្មានការអ្វីដែលអ្នករាល់គ្នាធ្វើមិនបាននោះទេម៉ាថាយចំពុក17ខ20ខ្ញុំសូមបង្ហាញពីទីបន្ទាល់ពិតរបស់ខ្ញុំតែមួយចំនួនទី1ការយាងព្រះគង់ក្នុងជីវិតខ្ញុំបានជាព្រះអសង្គ្រោះមានចិត្តអំណរចិត្តធូរស្រាលអស់សៅហ្មងនឹងទីបន្ទាល់ហ្នឹងខ្ញុំបានលើកមុននឹងតិចហ្នឹងហើយទីបន្ទាល់ទី2គឺការនាំមកខាងម្ដាយម៉ាក់គាត់អធិដ្ឋានយាងព្រះយេស៊ូវគង់ក្នុងជីវិតជាព្រះអសង្គ្រោះនៅពេលខ្ញុំអធិដ្ឋានដូចប្រហែលជានំគាត់កំឡុងឆ្នាំ2015-16ក៏ខ្ញុំទៅលេងសៀមរាបហ្នឹងហើយម៉ាគាត់សម្រាប់លេងហើយខ្ញុំបានចូលទៅផ្សាយដំណឹងល្អណែនាំគាត់ទៅហើយគាត់ក៏ព្រមអធិដ្ឋានយាងព្រះយគង់ជីវិតជាមួយខ្ញុំទៅពេលហ្នឹងដល់ពេលដែលអធិដ្ឋានយាងនឹងមកមានអ៊ីដែលមើលកូនខ្ញុំហ្នឹងគាត់ឡើងទៅយកដល់ឆុងដល់គោឲ្យកូន
ខ្ញុំហ្នឹងនៅជាន់លើហើយគាត់ឮគាត់ឃើញដែរហើយហើយបន្ទាប់មកប្រហែលជា5-10នាទីឬកន្លះម៉ោងខ្ញុំលាងដៃនៅចិត្តបាសាំងលាងដៃនៅចិត្តនោះដែរហើយស្រាប់តែឮសំឡេងមកថាចូលមិនចូលអត់បានមិនចូលអត់បានហើយមិនចូលអត់បានហើយគាត់ឲ្យព្រះវិញ្ញាណដែលនេះឲ្យថាចេញមកក្រៅក៏អត់សុខចិត្តទេអញ្ចឹងហើយស្រាប់តែសំឡេងអ៊ីមួយដែលមើលគោខ្ញុំគឺសំឡេងចំណាស់ដែរសំឡេងចំណាស់ហើយនិយាយគាត់និយាយក្នុងដូចញៀនណាខ្ញុំស្ដាប់តាមឮតាមញៀនណាហើយគាត់និយាយថាគេបានលួសបាបហើយកុំទៅញញ៉ៃមួយគេទៀតគេបានលួសហើយព្រោះគាត់នៅនឹងគាត់ឮគាត់ឃើញហើយវិញ្ញាណដែលនោះគាត់ថាជាប់បានក៏គាត់នេះទៅគាត់ថាមកពីចៅវាហ្នឹងមកពីចៅវាហ្នឹងគាត់ថាខ្ញុំនាំមកខ្ញុំអធិដ្ឋានបានសង្គ្រោះអញ្ចឹងខ្ញុំឮវិញ្ញាណហើយសម្លេងគាត់ចំណាស់ប្រហែលអាយុប្រហែលជា50-60ឆ្នាំតែបើញៀនប្រហែលគាត់អាយុច្រើនឆ្នាំហើយតែបើសម្លេងដូចតាមមនុស្សគឺ50-60ឆ្នាំហ្នឹងពួកសម្លេងផ្សេងពីមនុស្សយើងតែនិយាយខ្ញុំដឹងថាគាត់និយាយគ្នាក្នុងញៀនហ្នឹងហើយទីបន្ទាប់មួយទៀតតកតងនឹងពេលដែលតាមពិតខ្ញុំជួបច្រើនតែខ្ញុំសូមលើកទៅទីផ្ទាល់តកតងនឹងទៅរៀបអាពាហ៍ពិពាហ៍ប្អូនចំនួនខ្ញុំស្រីនៅសៀមរាបហ្នឹងពេលដែលខ្ញុំឃើញមិត្តភក្តិខ្ញុំទៅអង្គុយលេងទៅអង្គុយលេងមួយគាត់ហ្នឹងហើយគាត់ស្រាប់តែស្វាមីគាត់អង្គុយមកខាងគាត់ខាងគ្នាម្នាក់ហើយពេលខ្ញុំសួរសុខទុក្ខគាត់លេងអញ្ចឹងហើយស្រាប់តែទេវតាដែលនៅទុំជាមួយនឹងហាងប្តីគាត់គាត់ថាឃើញនេះមកសុបាយចិត្តណាមុខដែលរីកហ្មងហើយសោទេវតានៅអ្នកដែលថែសារខាងមិត្តភក្តិខ្ញុំគាត់ថាមិនចោះចំណែននេះគាត់ថាគាត់ញាស់គ្នាលេងហើយខ្ញុំថាតែខ្ញុំគាត់ជេរគ្នាធម្មតាទេគាត់ល្អអីអញ្ចឹងហើយអញ្ចឹងទៅគាត់ដឹងថាខ្ញុំស្ដាប់ឮខ្ញុំនិយាយជាមួយគាត់វិញគឺបែបញៀនយើងនិយាយក្នុងចិត្តទៅគាត់ស្ដាប់ឮភាយទៅគាត់ស្ដាប់ឮហើយនិយាយទៅថាគាត់ដឹងតើគាត់ថាគាត់ញាស់លេងទេហើយស្រាប់គាត់ដឹងឲ្យខ្ញុំស្ដាប់ឮអញ្ចឹងគាត់អត់ចង់ឲ្យនិយាយជាមួយមនុស្សដឹងរឿងទៀតទេគាត់បានដូចថាគាត់ញាក់ចិត្តដូចថានេះចិត្តមនុស្សហ្នឹងឲ្យថាអញ្ចឹងទៅនោះវិញកុំរំខានគេខ្លាចគេស្មាក់អៀនយើងអញ្ចឹងមិត្តភក្តិគេអត់ហ៊ាននិយាយច្រើនលេងអញ្ចឹងខ្ញុំឮញៀនគាត់និយាយអញ្ចឹងឲ្យមនុស្សគឺក្រោកទៅតាមដែលគាត់នេះអញ្ចឹងបែរថាពេលដែលគាត់និយាយក្នុងចិត្តយើងអារម្មណ៍យើងគឺយើងស្ដាប់ឮដែរជាងដូចនិយាយក្នុងបន្ទប់មួយគ្នាបន្ទប់ចិត្តមួយគ្នាពេលការគិតអីគឺដឹងដូចថាដឹងមួយគ្នាទៅវិញទៅមកអញ្ចឹងគឺមានលក្ខណៈពិសេសអញ្ចឹងលក្ខណៈអញ្ចឹងចង់ជម្រាបធ្វើដូចម្ដេចឲ្យដឹងថាព្រះគ្រីស្ទគង់ក្នុងជីវិតអ្នកតើអ្នកបានអធិដ្ឋានទទួលព្រះគ្រីស្ទយើងគង់ក្នុងជីវិតអ្នកដែលហើយឬនៅតាមព្រះបន្ទូលសន្យារបស់ទ្រង់ក្នុងគម្ពីរវរណៈចំពុក3ខ20តើឥឡូវនេះព្រះគ្រីស្ទទ្រង់គង់ត្រង់ណាក្នុងការតាក់ទងជាមួយអ្នកព្រះគ្រីស្ទមានបន្ទូលថាព្រះអង្គនឹងយាងចូលមកក្នុងជីវិតអ្នកតើព្រះអង្គកុហកអ្នកឬតើដោយសំអាងលើអ្វីដែលឲ្យអ្នកដឹងថាព្រះបានឆ្លើយនឹងសេចក្តីអធិដ្ឋានរបស់អ្នកទុកចិត្តលើព្រះបន្ទូលនិងលើព្រះផ្ទាល់និងព្រះបន្ទូលរបស់ព្រះគឺព្រះគម្ពីរបៀបសន្យាផ្ដល់ជីវិតអកលជានិច្ចដល់អ្នកដែលទទួលព្រះគ្រីស្ទនេះហើយជាសេចក្តីបន្ទាល់នោះគឺថាព្រះទ្រង់បានប្រទានជីវិត
ដ៏អស់កលជានិច្ចដល់យើងរាល់គ្នាហើយជីវិតនោះគឺនៅក្នុងព្រះបុត្រានៃទ្រង់ឯអ្នកណាដែលមានព្រះបុត្រានោះក៏មានជីវិតដែរតែអ្នកណាដែលគ្មានព្រះបុត្រានៃព្រះទេនោះគ្មានជីវិតឡើយខ្ញុំបានសរសេរសេចក្តីនេះផ្ញើមកអ្នករាល់គ្នាហើយជឿដល់ព្រះនាមព្រះបុត្រាដើម្បីឲ្យអ្នករាល់គ្នាបានដឹងថាអ្នករាល់គ្នាមានជីវិតអស់កលជានិច្ចហើយចូលអរគុណដល់ព្រះជាញឹកញាប់ដោយព្រោះព្រះគ្រីស្ទគង់ក្នុងជីវិតអ្នកនិងដោយព្រោះព្រះអង្គពុំដែលបោះបង់ចោលអ្នកឡើយដោយពឹងផ្អែកលើព្រះបន្ទូលសន្យាទ្រង់អ្នកអាចនឹងដឹងថាព្រះគ្រីស្ទដ៏មានព្រះជន្មគង់នៅព្រះអង្គទ្រង់សន្ធិដ្ឋក្នុងអ្នកហើយក៏ដឹងថាអ្នកមានជីវិតអស់កលជានិច្ចចាប់តាំងពីពេលដែលអ្នកបានយាងព្រះអង្គមកគង់ក្នុងជីវិតអ្នកព្រះអង្គមិនកុហកអ្នកឡើយការរំលឹកដ៏សំខាន់មួយចូលគុំផ្អែកលើចូលគុំពឹងផ្អែកលើអារម្មណ៍អំណាចដែលអ្នកពឹងផ្អែកបានក្នុងចំណុចនេះខ្ញុំសូមនិយាយហ្មងដើម្បីជាការពង្រឹងជំនឿដល់បងប្អូនគឺថាបងប្អូនក្នុងនេះយើងត្រូវពឹងផ្អែកលើសេចក្តីពិតហើយនឹងជំនឿយើងអត់ត្រូវពឹងផ្អែកលើអារម្មណ៍ទេបាទពេលដូចស្ដីពិតគឺជាការពិតអ្វីដែលមានពិតព្រះគម្ពីរព្រះបរិសុទ្ធព្រះគម្ពីរបរិសុទ្ធស្ដីពិតបែរថាព្រះពិតមានវត្តមានពិតហ្នឹងគឺយើងជឿថាព្រះអង្គព្រះយេស៊ូវគឺជាព្រះពិតចឹងហើយបាទហើយសេចក្តីមិនពិតគឺអសរសិល្ប៍រឿងប្រឡំលោកការคล้ายការនិយាយលេងអីចឹងនឹងជាសេចក្តីមិនពិតទេបងប្អូនញែកបាទជាពិសេសប្រឡំលោកអសរសិល្ប៍ជាប្រៃនោះជាការរឿងតាក់តែងតួអង្គឡើងមកថាបែបនេះចេះសិលជាអីចឹងលក្ខណៈអសរសិល្ប៍អីទេហើយពេលដែលជាទូទៅពេលដែលយើងជឿព្រះអង្គយើងតែងតែមានជួនកាលអាចមានសេចក្តីល្បួងហ្នឹងគឺដូចថាជាការល្បួងរបស់ពួកអរិយសតាំងហ្នឹងចង់ឲ្យយើងដាច់ចេញពីព្រះវិញកុំឲ្យជឿព្រះអញ្ចឹងគឺបញ្ចូលនៅក្នុងអារម្មណ៍យើងហ្នឹងហើយយើងមានអារម្មណ៍ថាព្រះអត់សពតិយើងទេអត់ស្រឡាញ់យើងទេអញ្ចឹងយើងកុំគិតទៅលើរឿងអារម្មណ៍ចេះចោះគឺយើងត្រូវផ្ដោតទៅលើជំនឿរបស់យើងបែររុញមកជាជំនឿរបស់យើងធ្វើឲ្យយើងជំនឿយើងជាប់នៅសេចក្តីពិតអញ្ចឹងគឺបងប្អូនសិតនៅសេចក្តីពិតគឺដំណើរជីវិតយើងនឹងបានរួចទៅជួបទីសុខសាន្តដែលព្រះអង្គសន្យាប្រោសឲ្យគឺឋានសួគ៌ឥឡូវនេះដែលអ្នកបានទទួលព្រះគ្រីស្ទហើយនៅពេលដែលអ្នកបានទទួលព្រះគ្រីស្ទដោយជំនឿនោះមានការជាច្រើនកើតឡើងរួមគ្នាជាមួយនឹងការខាងក្រោមនេះព្រះយេស៊ូវគ្រីស្ទបានយាងចូលក្នុងជីវិតអ្នកពេលយើងព្រះអង្គចូលក្នុងជីវិតគឺព្រះអង្គពិតជាគង់ក្នុងជីវិតយើងមែនការអធិដ្ឋានជាងព្រះអង្គបងប្អូនអាចអធិដ្ឋានជាងជាមួយគ្រីស្ទៀនដែលបានជាងព្រះអង្គចាស់ហើយដោយមានប្រសិទ្ធភាពឬក៏ដូចក្នុងគម្ពីរថាចាប់ពី2នាក់ឡើងគឺព្រះអង្គគង់នៅកណ្ដាល2ឬ3នាក់តាមបំសាច់ខ្ញុំគួរតែ
ឋានជាមួយអ្នកដែលផ្សាយនឹងល្អហ្នឹងគាត់ដែលថាមានព្រះវិញ្ញាណព្រះអង្គហើយហ្នឹងយើងអធិដ្ឋានជាមួយទ្រង់ទៅជាមួយគាត់ទៅគឺមានប្រសិទ្ធភាពខ្លាំងជាងអធិដ្ឋានម្នាក់ឯងបើសិនជាម្នាក់ឯងក៏បងប្អូនមានជំនឿខ្លាំងពេលអធិដ្ឋានហើយដែលថាមានចិត្តធូរស្រឡះអត់មានសៅមងហ្នឹងខ្ញុំគិតថាតែបងប្អូនបានទទួលព្រះវិញ្ញាណព្រះអង្គហើយព្រោះទ្រង់ជាទ្រង់បរិសុទ្ធចឹងទ្រង់សម្អាតរាល់សេចក្តីបាបយើងទាំងអស់លុះយើងអ្នកបានទទួលនៅការអត់ទោសបាបពីព្រះអ្នកបានត្រឡប់ជាកូនព្រះអ្នកបានទទួលនៅជីវិតអស់កលជានិច្ចអ្នកបានចាប់ផ្ដើមនៅជីវិតដ៏អស្ចារ្យមួយមានឈ្មោះក្នុងបញ្ជីជីវិតនិងមានព្រះវិញ្ញាណគង់នៅជាមួយទ្រង់ជាជំនួយមានព្រះវិញ្ញាណទ្រង់ជាជំនួយដាស់តឿនយើងការរំលឹកយើងពេលដែលមានព្រះវិញ្ញាណព្រះអង្គគង់នៅគឺដូចមានកម្លាំងរុញចិត្តយើងជួយយើងដូចធ្វើការអីឲ្យបានល្អខ្ញុំមានទីបន្ទាល់មួយទាក់ទងព្រះវិញ្ញាណដែលគាត់ព្រះដែលទ្រង់បានថែរក្សាខ្ញុំនៅពេលដែលខ្ញុំទៅឡើងផ្ទះមិត្តភ័ក្តិនោះហើយក្នុងកន្លងឆ្នាំ2001 2002ខ្ញុំទៅប៉ុណ្ណឹងទៅរៀងមុនបន្តិចហើយអង្គុយតុកចាំអញ្ចឹងហើយមកស្ទុះទៅមានភ្ញៀវគាត់មកបដើហើយឃើញតុទៅនេះគាត់ចូលអង្គុយលេងទៅហើយក៏បានទៅជែកលេងមួយគាត់អញ្ចឹងហើយពេលជែកលេងពីនេះពីនោះអញ្ចឹងទៅហើយយូរងាកជ្រេតិចទៅសាក់ឮសំឡេងចេញពីក្នុងគាត់មកថាគ្មានបានការអីទេហើយខ្ញុំឮសំឡេងហ្នឹងហើយក៏គិតក្នុងចិត្តថាណែគាត់ជែកគ្នាលេងស្រាប់មើលងាយខ្ញុំដែរហើយស្រាប់បើគាត់ឮពួកខ្ញុំគិតក្នុងចិត្តហ្នឹងគឺភាយទៅគាត់បានឮខាងក្នុងហើយអង្គុយមកស្ទុះទៅស្រាប់តែឮសំឡេងចេញពីក្នុងខ្ញុំហើយក្នុងយានខ្ញុំប្រហែលជាទេវតាដែលថែរក្សាខ្ញុំទ្រង់សំឡេងប្រហែលជា20ទៅ30ឆ្នាំទ្រង់ស្រែកឡើងថាធ្វើអីនោះឮសំឡេងធ្វើអីនោះហើយមកស្ទុះមកផ្លេតដូចយើងបិទកងតាក់បើកភ្លើងផ្លេតហ្នឹងហើយឮសំឡេងព្រះវិញ្ញាណបរិសុទ្ធគង់ក្នុងខ្ញុំវិញហើយទេវតាគាត់នៅខាងក្រៅវិញchứហើយព្រះវិញ្ញាណបរិសុទ្ធសំឡេងទ្រង់រឿងចំណាស់ហើយព្រះវិញ្ញាណបរិសុទ្ធមានសំឡេងផ្សេងដែលខ្ញុំធ្លាប់ឲ្យសោតហ្នឹងគឺចំណាស់ផ្សេងគ្នាហើយទេវតាតមកទេវតាហៅខ្ញុំទៅអង្គុយតុមួយទៀតថាចេញមកចឹងហើយខ្ញុំគិតថាមានព្រះវិញ្ញាណបរិសុទ្ធនៅអញ្ចឹងក៏មានទំនុកចិត្តហើយចង់ដឹងការអីផ្សេងទៀតចឹងការឡើងទៀតហើយដូចជាឮប្រហែលជាគាត់លុកក្នុងញាណនោះគាត់លុកបងចង់លុកមកទៀតឲ្យយើងប៉ះយើងឲ្យយើងឈឺស្កាត់អីចឹងហើយព្រះវិញ្ញាណទ្រង់ទប់ទល់ឲ្យហើយតមកឮសំឡេងគាត់ប្រាប់ថាអ្នកចិត្តគាត់ហ្នឹងមានអង្គុយនៅកៅអីហ្នឹងបងហ្នឹងថាមកជួយគ្នាផងអត់ជួយគ្នាផងទេហើយតមកឮសំឡេងពីបងហ្នឹងខាងក្នុងយានគាត់ហ្នឹងថាណែឃើញក្មេងនិយាយលេងជាមួយនិយាយរាក់ទាក់ឬគួសមជាមួយណែតែមើលងាយក្មេងហើយចង់ធ្វើបាបក្មេងគ្នាអត់ដឹងទេចឹងហើយគាត់ដឹងថាណែដូចមិនខុសខាងខ្ញុំហើយខុសខាងគាត់នោះហើយបន្ទាប់មកណែក៏ឮសំឡេងបងប្រុសមិត្តភក្តិហ្នឹងគាត់មកទទួលភ្ញៀវនៅក្រោយហ្នឹងហើយឮសំឡេងចេញពីក្នុងគាត់ទេថាដូចប្រាប់មិត្តភក្តិគាត់ថាហេណែកម្មវិធីគ្នាវើយទុកមុខទុកមាត់ឲ្យគ្នាផងអញ្ចឹង
ហើយមើលទៅមិត្តភក្តិខ្ញុំហ្នឹងហៅទៅអង្គុយតក់មួយទៀតថាណែឲ្យអង្គុយតក់ទៅនេះមកនេះតក់ទៅនេះគេយើងមកដល់ហើយអញ្ចឹងខ្ញុំចង់ចែកចាយទីបន្ទាល់ដែលព្រះអង្គទ្រង់តាមថែរក្សាមកជារឿងអស់ហើយនិយាយថាអស់ហើយគ្រប់បន្ទប់សង្កត់ចិត្តខ្ញុំបានអស់ហើយអស់ហើយគ្មានបន្ទុកសង្កត់ចិត្តខ្ញុំទៀតឡើយអស់បាបខ្ញុំត្រូវលុបបាត់ព្រោះឈាមទ្រង់លាងស្អាតអស់ហើយមានបន្ទុកសង្កត់ក្នុងចិត្តខ្ញុំទៀតឡើយការជួយសម្រាប់ការរីកចម្រើនលូតលាស់ខាងគ្រីស្ទបរិស័ទការរីកចម្រើនលូតលាស់ខាងព្រះវិញ្ញាណខាងព្រលឹងវិញ្ញាណគឺជាលទ្ធផលនៃការទុកចិត្តលើព្រះយេស៊ូវគ្រីស្ទមនុស្សសុចរិតនឹងរស់នៅដោយអាងជំនឿជីវិតមានជំនឿនឹងជួយឲ្យអ្នកចេះទុកចិត្តព្រះកាន់តែខ្លាំងឡើងជាលំដាប់ក្នុងគ្រប់ទាំងជំហាននៃជីវិតរបស់អ្នកហើយអនុវត្តតាមដូចខាងក្រោមនេះចូលនៅចំពោះព្រះរៀងរាល់ថ្ងៃដោយសេចក្តីអធិដ្ឋានអានព្រះបន្ទូលព្រះរៀងរាល់ថ្ងៃកិច្ចការចាប់ផ្ដើមអានដំណឹងល្អយូហានស្ដាប់បង្គាប់ព្រះគ្រប់ពេលវេលាចូលនឹងអានព្រះគម្ពីរបងប្អូនតាមបទពិសោធន៍ខ្ញុំអាចបងប្អូនអាចស្ដាប់ព្រះគម្ពីរតាមក្នុង YouTube ដែលថាព្រះគម្ពីរខ្មែរបរិសុទ្ធគឺមានគាត់អានឲ្យស្រាប់ហើយយើងស្ដាប់យើង select ខគម្ពីរណាដែលយើងគម្ពីរណាដែលយើងចង់ស្ដាប់ហ្នឹងដូចអាចចាប់ពីយូហានហើយពេលយើងស្ដាប់ហ្នឹងខ្ញុំដូចបទពិសោធន៍ខ្ញុំដូចជា3ខែជាងនេះខ្ញុំស្ដាប់ចប់គម្ពីរទាំងមូលហើយការស្ដាប់ហ្នឹងគឺដូចមានការយល់ជាងការអានខ្លួនឯងគឺអត់សូវងាយយល់ហើយឆាប់ភ្លេចទៀតពេលយើងស្ដាប់គឺមានការយល់លឿនយល់ជាងហើយឆាប់ចាំជាងបងប្អូនអាចស្ដាប់ហើយឃើញការអស្ចារ្យច្រើនរបស់ព្រះអង្គនៅក្នុងគម្ពីរដែលបានចែងហ្នឹងដឹងយើងចំណាយពេលស្ដាប់ក្នុងគម្ពីរហើយស្ដាប់ដោយថាយើងចំណាយពេលហើយយើងបានស្ដាប់ទៅលើរបស់ដូចថានេះជាសេចក្តីពិតសម្រាប់ជួយដល់ព្រលឹងយើងជួយដល់ការសម្រេចចិត្តរបស់យើងដល់ព្រលឹងយើងថ្ងៃក្រោយបានរួចពីបាបអីចឹងជាសេចក្តីការពង្រឹងជំនឿរបស់យើងពេលយើងស្ដាប់ទៅយើងដឹងពីសេចក្តីហ្នឹងហើយយើងអាចអធិដ្ឋានសូមព្រះអង្គម្ចាស់បើកឲ្យយើងឆាប់យល់បើកដោយសារតែព្រះគម្ពីរតែងដោយព្រះវិញ្ញាណបណ្ដាលដល់អ្នកសម្រាប់ព្រះអង្គឲ្យតែងដោយសារតែអ្នកមនុស្សបរិសុទ្ធរបស់ព្រះអង្គទ្រង់អាចស្ដាប់គាត់អាចស្ដាប់ឮព្រះអង្គមានបន្ទូលហើយទូលដើម្បីឲ្យគាត់បានចងក្រងជាគម្ពីរដើម្បីព្រះសម្បត្តិឲ្យគាត់ចងក្រងដើម្បីទុកឲ្យមនុស្សយល់ពីព្រះអង្គយល់ពីសេចក្តីពិតធ្វើទីបន្ទាល់សម្រាប់ព្រះគ្រីស្ទដោយការរស់នៅនិងដោយពាក្យសម្ដីរបស់អ្នកទុកចិត្តព្រះក្នុងគ្រប់ជំហាននៃជីវិតរបស់អ្នកព្រះវិញ្ញាណបរិសុទ្ធចំហចិត្តទទួលព្រះវិញ្ញាណបរិសុទ្ធឲ្យយើងចូលមកត្រួតត្រានិងប្រទានអំណាចដល់ការរស់នៅនិងដល់ការធ្វើបន្ទាល់ប្រចាំថ្ងៃរបស់អ្នកការប្រកបគ្នាជាមួយពួកជំនុំចែងថាយើងហេព្រើរចំពុក10ខ25បានចែងថាយើងមិនត្រូវបោះបង់ចោលការប្រជុំគ្នារបស់យើងទេអង្កត់អស់ច្រើនគុំគ្នាទើបឆេះយ៉ាងសន្ធោសន្ធៅបានប៉ុន្តែបើដាក់អង្កត់អស់មួយ
ដោយឡែកនៅលើដីត្រជាក់ភ្លើងនិងអង្កត់អស់តែមួយនោះនឹងរលត់មិនខានខ្ញុំដឹងថាបងប្អូននៅដាច់ឆ្ងាយតែឯងអត់បានពង្រឹងជំនឿទេបងប្អូនងាយនឹងអឺឈប់ជឿលើព្រះអង្គម្ចាស់លើសេចក្តីពិតចឹងណាចឹងក្នុងនេះគឺចង់ឲ្យយើងមានសេចក្តីប្រកបទីបន្ទាល់ផ្សេងពេលអធិដ្ឋានបងប្អូនអធិដ្ឋានជាភាសាខ្មែរកុំខ្លាចថាទ្រង់ស្ដាប់ពុំបានដោយគិតថាទ្រង់ជាសាសដតីទ្រង់ជាព្រះទ្រង់គង់ក្នុងចិត្តមានបន្ទូលក្នុងចិត្តជាភាសាខ្មែរច្បាស់បាទខ្ញុំសូមចែកចាយទីបន្ទាល់មួយទៀតដូចតាមខ្ញុំចាំនៅកំឡុង2019ហ្នឹងប៉ុណ្ណឹងខ្ញុំឧស្សាហ៍តែពង្រឹងជំនឿរបស់ខ្ញុំតាមរយៈការទស្សនាខ្សែភាពយន្តជីវវត្តព្រះយេស៊ូវហើយដល់ពេលដែលខ្ញុំមើលមិនមើលម្ដងទេខ្ញុំមើលច្រើនដងដូចចិត្តថ្ងៃផ្សេងៗគ្នាហើយចំដល់ពេលដែលឃើញគេធ្វើបាបព្រះអង្គហើយក្នុងចិត្តមានចិត្តក្តុកក្តួលចឹងហើយពេលអញ្ចឹងទៅពេលហ្នឹងក្នុងយានខ្ញុំឮសំឡេងមកថាវុទ្ធាកុំទុកសោកនឹងខ្ញុំដោយព្រោះការនោះអីការនោះបានកន្លងទៅហើយសំឡេងទ្រង់ក៏បរោះដូចប្រហែលអាយុ30ហើយសំឡេងទ្រង់គឺពីរោះភាសាខ្មែរច្បាស់ហើយធ្ងន់សំឡេងគាត់ទ្រង់ធ្ងន់ដូចមានរិទ្ធសំឡេងហើយអញ្ចឹងខ្ញុំគិតថាគឺសំឡេងព្រះអង្គប្រហែលជាទ្រង់មានបន្ទូលតាមព្រះវិញ្ញាណចង់ប្រាប់ពីការហ្នឹងការហ្នឹងបានកន្លងហើយអញ្ចឹងព្រះអង្គទ្រង់លើរួចផុតហើយអញ្ចឹងឈ្នះមេបាបអញ្ចឹងហើយទ្រង់លើទ្រង់បានឈ្នះសេចក្តីស្លាប់ហើយទ្រង់មានវត្តមាននៅឋានសួគ៌ហើយអញ្ចឹងខ្ញុំចង់ចែកទីបន្ទាល់នឹងមួយដែរលោកអ្នកអាចសិក្សាព្រះគម្ពីរតាមការស្ដាប់មានការចងចាំជាងមុនចូលរួមស្ដាប់ការអធិដ្ឋានអធិប្បាយក្នុងព្រះវិហារហើយធ្វើការប្រៀបធៀបពីសេចក្តីស្រឡាញ់របស់ព្រះដើម្បីទទួលបានជំនឿក្នុងការសម្រេចចិត្តជឿលើព្រះអង្គម្ចាស់សូមបងប្អូនពុំមានចិត្តឱកាសដើម្បីទទួលបានសេចក្តីសង្គ្រោះនិងទទួលបានជីវិតអស់កលជានិច្ចនៅឋានសួគ៌ជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវដកស្រង់បទគម្ពីរខ្លះគ្រប់ទាំងបទគម្ពីរគឺជាព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងទេក៏មានប្រយោជន៍សម្រាប់បង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតម្រង់និងការបង្ហាត់ខាងឯសេចក្តីសុចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានគ្រប់ទាំងចំណេះសម្រាប់នឹងធ្វើការល្អគ្រប់មុខដូច្នេះដែលមានសម្ដេចសង្ឃមួយយ៉ាងធំទ្រង់បានយាងកាត់អស់ទាំងជាន់ឋានសួគ៌គឺព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះនោះត្រូវតែឲ្យយើងមានចិត្តដាច់ស្រឡះនិងជឿចុះមកចុះយើងនឹងពិភាក្សាគ្នាជាមួយគ្នាទោះបើអំពើបាបរបស់ឯងដូចជាពណ៌ក្រហមតេងក៏ដោយគង់តែនឹងបានសដូចហេមៈទោះបើក្រហមឆ្អៅក៏ដោយក៏គង់តែនឹងបានដូចជារោមជាមវិញអេសាយចំពុក1ខ18ពីព្រោះខ្ញុំប្រាប់អ្នករាល់គ្នាថាមានហោរានិងស្ដេចជាច្រើនមានបានប្រាថ្នាចង់ឃើញការដែលអ្នករាល់គ្នាឃើញដែរតែមិនបានឃើញទេក៏ចង់ឮសេចក្តីដែលអ្នករាល់គ្នាបានឮដែរតែមិនបានឮសោះលូកាចំពុក10ខ24ចូលតាមទ្វារចង្អៀត
ត្បិតទ្វារដែលនាំទៅឯសេចក្តីហិនវិនាសនោះធំហើយទូលាយផងក៏មានមនុស្សជាច្រើនដែលចូលតាមទ្វារនោះតែឯទ្វារដែលនាំទៅឯជីវិតនោះតូចហើយចង្អៀតវិញក៏មានមនុស្សតិចណាស់ដែលរកផ្លូវនោះឃើញនៅគម្ពីរម៉ាថាយចំពុក7ខ13ដល់14មានផ្លូវមួយដែលមើលទៅដូចជាត្រឹមត្រូវល្អដល់មនុស្សតែចុងបំផុតនៃផ្លូវនោះគឺជាសេចក្តីស្លាប់វិញសុភាសិតចំពុក14ខ12ទ្រង់មានបន្ទូលតបថាគឺដោយព្រោះតែអ្នករាល់គ្នាមានសេចក្តីជំនឿតិចពេកប៉ុណ្ណោះត្បិតខ្ញុំប្រាប់ជាប្រកាសថាបើមានសេចក្តីជំនឿដោយគ្រាប់ពូជមួយយ៉ាងល្អិតនោះអ្នករាល់គ្នាអាចនឹងនិយាយទៅភ្នំនេះថាចូលរើចេញពីទីនេះទៅទីនោះចុះនោះនឹងបានដូច្នេះហើយក៏គ្មានការអ្វីដែលអ្នករាល់គ្នាធ្វើមិនកើតនោះទេតែអរិយបែបយ៉ាងនេះវាចេញទៅដោយសារតែអធិដ្ឋានហើយនឹងតមអត់ប៉ុណ្ណោះតកតងនឹងរបាយការណ៍គ្រីស្ទបរិស័ទប្រចាំឆ្នាំ2020យោងរបាយការណ៍2010នេះខ្ញុំបើកចេញ website Wikipedia ដើម្បីឲ្យបងប្អូនបានជ្រាបថាឥឡូវអ្នកដែលជឿព្រះអង្គគឺនៅក្នុងលើពិភពលោកហ្នឹងគឺច្រើនជាងគេគឺលំដាប់ទី1ក្នុងនោះមានចំនួនរហូតដល់2000លានអ្នកជាងបាទលំដាប់ទី1ក្នុងនេះទួយសទួយលេខ1បាទអញ្ចឹងខ្ញុំចង់ជម្រាបជាព័ត៌មានឲ្យបងប្អូនបានស្ដាប់ថាមិនមែនតែយើងទេមិននេះទេគឺមានអ្នកបានជឿលើព្រះអង្គច្រើនដោយគេមានបទពិសោធន៍បានទទួលដំណឹងល្អហើយពួកគាត់នឹងក៏សិទ្ធិអ្នកដែលនេះដូចនៅសុកគេសិទ្ធិអ្នកចេះដឹងច្រើនដែរគាត់បានសិក្សាស្រាវជ្រាវហើយនៅចំណុចសំខាន់មួយទៀតគឺការរកឃើញស្បៃឬក៏ណាត់ទេសដែលរុំប្រសពព្រះយេស៊ូវគេរកឃើញស្បៃហៅស្រូវអទូរីននៅដែលស្បៃដែលឃើញនៅអ៊ីតាលីទូរីនគឺពេលស្បៃហ្នឹងគឺគេផ្ដិតដែលឈាមរុំប្រសពព្រះអង្គមានផ្ទៃមុខព្រះព្រះអង្គហ្នឹងគឺឈាមហ្នឹងហើយទៅមកគេផ្ដិតនៅជាបច្ចេកទេសគេផ្ដិតបានចេញជារូបភាពបែបនេះឃើញរូបព្រះព្រះអង្គដូចគេដែរហើយគេបានសិក្សាស្រាវជ្រាវឃើញថាលើស្បៃហ្នឹងគឺអាយុកាលតាំងពីគ្រិស្តសករាជទី1នេះខ្ញុំឲ្យបងប្អូនបានជ្រាបពីសេចក្តីហ្នឹងគឺគេបានដំដេកគោលព្រះអង្គដំបាត់ដៃហើយចាក់នៅលំពេងនៅក្នុងគម្ពីរបាននិយាយចាក់នៅខាងឆ្អឹងជំនីព្រះអង្គហើយគេបានទៅមើលស្បៃមានមនុស្សជាច្រើនមួយចំនួនបានទៅមើលទៅហើយមួយទៀតសូមបង្ហាញពីផុសតាងមួយទៀតតកតងនឹងទស្សនវិជ្ជាស្រាវជ្រាវនៅបាតសមុទ្រក្រហមហ្នឹងខ្ញុំយកចេញពី YouTube ទេខ្ញុំយកដោយសារខ្ញុំ search យក title ចំណងជើងដែលស្រាវជ្រាវផលិតផលដែលគេស្រាវជ្រាវនៅសមុទ្រក្រហមដែលសម័យលោកម៉ូសេដែលព្រះអង្គសង្គ្រោះជនជាតិអ៊ីស្រាអែលឆ្លងកាត់សមុទ្រក្រហមហ្នឹងហើយទ្រង់ញែកទឹកសមុទ្រហ្នឹងឲ្យជនជាតិអ៊ីស្រាអែលឆ្លងទៅបានហ្នឹងហើយជនជាតិអេស៊ីបដេញតាមសម្លាប់ទៀតហើយដល់ពាក់កណ្ដាលសមុទ្រហ្នឹងជនជាតិអ៊ីស្រាអែលឆ្លងផុតហើយ
ទៅត្រៃម្ខាងហើយលោកម៉ូសេក៏ទម្លាក់ដំបងមកហើយទឹកសមុទ្រក៏ញែកចូលវិញហើយក៏បានសម្រាប់ជនជាតិអេស៊ីបហើយសល់ខែលសល់តែច្បាំងអីចឹងហើយនេះជាសំណល់កង់តែច្បាំងរបស់អេស៊ីបសម័យមុនហ្នឹងដែលគេរកឃើញហ្នឹងហើយរូបភាពនេះមួយទៀតដែលជាគំរូក្នុងរឿងកុនទេមួយនេះតែអាមុនគឺមែនតែនដែលរកឃើញកង់តែគឺមែនតែនមានដុសស្នឹមដល់អីគេរកឃើញនេះគឺជារូបដែលដូចសាច់រឿងហ្នឹងដែលថាលោកម៉ូសេព្រះញែកសមុទ្រឲ្យហ្នឹងដែលគេឆ្លងទៅមានខែលដែលគេឃើញខាងមុខនេះមិញសល់តែច្បាំងស្អីហ្នឹងរូបភាពនេះគឺរូបភាពដែលខ្ញុំចេញពីភាពយន្តទេជាដែលគេសម្ដែងដូចក្នុងកូពីបានចែងហើយសម្រាប់នៅប្រទេសគេដឹងថាមានផ្លូវមួយដែលព្រះអង្គបានរៀបឲ្យសង្គ្រោះដល់មនុស្សលោកហើយដូចនេះប្រទេសអ៊ីស្រាអែលអញ្ចឹងប្រទេសដែលនៅជិតហ្នឹងអឺរ៉ុបនៅអាមេរិកអីហ្នឹងនៅឆ្ងាយគេដឹងគេបានទទួលជឿព្រះអង្គដោយសារដូចថាបើមានផ្លូវតែមួយដែលត្រូវសង្គ្រោះទៅឋានសួគ៌បានมันគាត់មិនត្រូវសម្រេចទៅផ្លូវហ្នឹងអញ្ចឹងហើយខាងបរទេសអឺរ៉ុបអីហ្នឹងគឺគាត់បានយល់ដឹងច្រើនពីព្រះពិតបើថាព្រះពិតព្រះតាមពិតគឺព្រះអង្គតែមួយទេដែលបង្កើតមនុស្សពីដើមទេដោយសារមនុស្សនៅពីសាយភីពីពេញផែនដីអញ្ចឹងទៅនៅប្រទេសនោះទៅនោះតាមពិតព្រះដែលបង្កើតមនុស្សតែមួយទេហើយនេះជាទស្សនវិជ្ជាដែលបងប្អូនគ្រីស្ទានដែលថ្វាយបង្គំព្រះអង្គនៅព្រះវិហារគាត់មានចែកចាយដោយលោកគ្រូកងវិលហ្នឹងទៅហើយមានបងប្អូនទៅអង្គុយស្ដាប់ការចែកចាយព្រះបន្ទូលទៅហើយមានជ្រាបសរសើរដំណើរព្រះចឹងទៅបាទនេះខ្ញុំសូមចែកចាយទស្សនវិជ្ជាខ្លះបងប្អូនអត់ដឹងថានៅព្រះវិហារគេធ្វើពិធីអីខ្លះចឹងគឺអត់មាននេះទេទៅមានទៅនេះទេគឺទៅថ្វាយគឺស្ដាប់ព្រះបន្ទូលហើយជាងសរសើរដំណើរព្រះអង្គម្ចាស់ហើយការលើកទឹកចិត្តរបស់ខ្ញុំចង់ឲ្យបងប្អូនស្ដាប់ព្រះគម្ពីរព្រោះស្ដាប់ព្រះគម្ពីរអាចមានការដែលដូចមានការយល់លឿនពេលដែលស្ដាប់ទៅគេអានមានការយល់លឿនបងប្អូនអាចស្ដាប់ពីម៉ាថាយនៅដូចថាស្អីក្នុង YouTube ទេសំឡេងព្រះគម្ពីរខ្មែរទៅហើយឃើញអញ្ចឹងនឹងដូចគាត់អានឲ្យអស់នៅគ្រប់គម្ពីរគ្រប់នេះទាំងអស់ហើយបងប្អូនអានទៅយល់ពីសេចក្តីពិតប្រយោជន៍ដល់ព្រលឹងរបស់យើងនៅពេលលាចាកចេញពីផែនដីទេគឺយើងបានសង្គ្រោះបាទតកតងនឹងឯកសារយោងខ្ញុំបានដកស្រង់ចេញពីព្រះគម្ពីរបរិសុទ្ធដែលបកប្រែក្នុងឆ្នាំ1954ហើយនឹងច្បាប់ព្រលឹងវិញ្ញាណទាំង4ប្រការខ្ញុំបានយកពី website No God ហើយតកតងទីបន្ទាល់របស់ខ្ញុំនេះគឺសម្រាប់ខ្ញុំគឺជាទីបន្ទាល់ពិតដែលខ្ញុំមានបទពិសោធន៍ពិតពាក្យកលខ្ញុំនៅទូចនោះរៀនដាក់ទី6ខ្ញុំមានមិត្តភក្តិម្នាក់នោះគាត់ថាគាត់ស្ដាប់ឮខាងក្នុងដែរអញ្ចឹងខ្ញុំគិតថាតែមានអ្នកមានបទពិសោធន៍ចឹងដែរតែគាត់ចង្កល់បទពិសោធន៍របស់គាត់បានដំណើរជីវិតផ្សេងគ្នាអញ្ចឹងទទួលបានបទពិសោធន៍ផ្សេងគ្នាមុននឹងបញ្ចប់ខ្ញុំសូមអធិដ្ឋានសូមពរពីព្រះអង្គម្ចាស់ព្រះបបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធនៃទូលបង្គំសូមទ្រង់ប្រទានពរដល់ជនជាតិទូលបង្គំបានទទួលសេចក្តីសង្គ្រោះនិងមានវត្តមានជាសន្ធឹកនៅនគរឋានសួគ៌ជាឋានដែលមានសេចក្តីល្អសេចក្តីសុខសាន្តសេចក្តីសប្បាយរីករាយរស់នៅជារៀងរហូតជាមួយទ្រង់ទូលបង្គំទូលសូមក្នុងព្រះនាមដែលមានព្រះជាស្តាគឺព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមអរគុណសូមព្រះប្រទានពរដល់លោកអ្នក